បាទអឺឡូសូមគោរពនឹងជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលនិយមលេងអំពីឆ្នោតយួនបងប្អូនណាសម្រាប់ថ្ងៃទី10ខែ9 2019នេះខ្ញុំចេញបំរើជូនបងប្អូនដូចមាននៅខាងក្រោមហ្នឹងហើយខ្ញុំចេញជូនបងប្អូននៅម៉ោង3:01នាទីណាម៉ោង3:01នាទីសូមបញ្ជាក់ហើយសម្រាប់បងម្នាក់គាត់ខុសមិននៅខាងក្រោមវីដេអូរបស់ខ្ញុំគាត់សួរថាហេតុអីបានគេបង់លុយឲ្យមកលុកគេចោលបងអ่ะអឺម្នាក់មនុស្សអឺគ្រូម្នាក់ដែលគេចេញវីដេអូនោះគឺគេចង់បានសមាជិកច្រើនណាគេចង់ទទួលសមាជិកចូលមកច្រើនក៏ប៉ុន្តែមូលហេតុដែលខ្ញុំមកលុកចោលនេះគឺសមាជិកហ្នឹងលេងអត់ល្អបងលេងអត់ល្អហើយខលខូចហើយជាពិសេសលេងដែលត្រូវហើយគឺអត់បងសគុណឲ្យគេអាហ្នឹងគេមកលុកចោលបងគេមិនបំរើយើងហើយគេក៏ចង់បានផលប្រយោជន៍យើងក៏ចង់បានផលប្រយោជន៍ដូចគ្នាហើយមូលហេតុដែលខ្ញុំមកលុកចោលនោះបងស្ដាប់ខ្ញុំមកច្បាស់ដែលខ្ញុំរៀបរាប់នៅក្នុងវីដេអូនោះគឺអ្នកដែលលេងទី1ញ៉ៃញ៉ៃពិបាកយកលេខទៅថាអត់បានចាក់ត្រូវឲ្យ3លេខថាអត់ចាក់3លេខត្រូវឲ្យ2លេខថាអត់ចាក់2លេខអាហ្នឹងទី1ហើយទី2រឿងត្រូវអត់បងសគុណឲ្យគេហ្នឹងអាហ្នឹងគេធ្វើការមកលុកចោលឲ្យបងកុំឆ្ងល់បាទហើយខ្ញុំផុសជូនបងប្អូននេះនៅម៉ោង3:02នាទីបងប្អូនណាសម្រាប់លេខថ្ងៃហ្នឹងមានប៉ុណ្ណឹងបងប្អូនបងប្អូនអាចឆ្លាញ់ក្របណាបងប្អូនអាចជឿទៅក្របនេះយកទៅចាក់ហើយមានតការជូនពរបងប្អូនតំណាងល្អនិងហេងហេងទាំងអស់គ្នាបងប្អូនណាសូមគោរពលាហើយជួយ like subscribe ឲ្យបានច្រើនផងបងប្អូនខានផុសយូរឥឡូវចំនួន like ធ្លាក់ចុះច្រើនមែនតើបាទហើយមានតការជូនពរបងប្អូនតំណាងល្អនិងហេងហេងទាំងអស់គ្នាបងប្អូនណា